បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមកថ្មីៗមកជំរាបជូនដែលមានចំណងជើងថាព្រះមហាក្សត្របានចេញព្រះរាជចក្រមប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងប្រទេសជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមបាទមុនចូលទស្សនានិងតាមដានព័ត៌មានបាទសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញព្រះករុណាព្រះបាទព្រះរាជបរមនាថរដំសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រមប្រកាសឲ្យប្រើច្បាប់ស្ដីពីអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2019នាសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី6ហើយដែលព្រឹទ្ធសភាបានពិនិត្យចប់សពគ្រប់លើទម្រង់និងគតិច្បាប់នេះទាំងស្រុងកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នាសម័យប្រជុំអង្គលើកទី4នីតិកាលទី4ហើយដែលមានសេចក្តីទាំងស្រុងដូចតទៅមាត្រាទី1អនុម័តយល់ព្រមពីសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានចុះហត្ថលេខាលើរដ្ឋធានីហាណូយនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនាថ្ងៃទី5ខែតុលាឆ្នាំ2019នេះហើយដែលមានអត្ថបទទាំងស្រុងភ្ជាប់សារជាមួយនេះមេត្រាទី1រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាត្រូវបន្តរាល់នីតិវិធីដើម្បីអនុម័តសន្ធិសញ្ញាបំពេញបន្ថែមនេះមេត្រាទី3ច្បាប់នេះត្រូវបានប្រកាសជាប្រញាប់សន្ធិសញ្ញាបំពេញបន្ថែមនេះគឺត្រូវបានរដ្ឋសភាផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី20ខែធ្នូនេះតាមរយៈ Facebook Page ផ្លូវការរបស់រដ្ឋសភាបាទឥឡូវនេះព្រះករុណារដំសីហមុនីបានលួយប្រហោះបានមានព្រះបន្ទូលបោដោយប្រិមិត្តបានស្ដាប់ដូចមកហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា